Ba chấm điệp số của máy bong phôn và ngay đây đây trong bạn biến một hộp một tiệt hai một này nóm bong phôn là ngay một hộp nàyคือยังสโลมาจูตายมาจูเหม็นมาจูตะกูลหรือก็มาจูไอเต้คือมาจูซ้อมบ้านมาจูซ้อมนี่คือยมแจ้ต่อเนี่ยปีบองใส่เต้บองใส่มันเนี่ยก็บองทอก็ลบเฟอร์ไองามแต่เป็นจังยมก็สารบองมาเฟอร์ยามคนไอปันท้ายเห็นยีทารุจิตพลายให้ชงันยังไงchia bốn dương miền xóm chân vô xóm một bài hay về sạch máu bài về chân màu rồi hay xóm nắng dương bài rối chân vô ta liên tất cả sạch đó nè thì chỉ thầm ở đây dương bài hai dương thời liên tất cả ngàyបន្ទាប់ពីយើងបេះរួចយើងបានគ្រឿងផ្សំដូចអញ្ចឹងមកមានត្រីមានស្អំមានអីចឹងមកគ្រឿងផ្សំយើងមានត្រីកញ្ចុះហើយត្រីកញ្ចុះខែណាសត្វតពងហ្មងពងពេញពោះហ្មងហើយយើងមានរំដេងមានម្ទេសមានស្លឹកក្រូចសើចហើយយើងមានម្រះព្រៅយើងទុកបង់តាមក្រោយហើយបន្ទាប់មកយើងមានស្អំយើងដែលយើងបេះមិញហ្នឹងយើងលាងស្អាតដែរអញ្ចឹងជំហានបន្តគឺយើងដាំទឹកយើងបើកហ្គាសដាំទឹកចឹងមកហើយបន្ទាប់ពីទឹកពុះយើងចាក់គ្រឿងយើងចូលមានខ្ទឹមសម្ដេងស្លឹកក្រូចហើយយើងក៏បង់ដុំស៊ុបមួយគ្រាប់នៅក្នុងហ្នឹងដែរដើម្បី
បង្កើនរសជាតិណាហើយបន្ទាប់ពីទឹកយើងបានពុះយើងបង់អំបិលបន្តិចហើយយើងបង់ប៊ីចេងចូលឲ្យហើយទៅបង់អំបិលបង់ប៊ីចេងចូលស្ករយើងចាំដាក់តាមក្រោយព្រោះនៅពេលដែលយើងដាក់អំពិលចូលយើងភ្លក់ថាអំពិលនឹងជូរប៉ុណ្ណាបានយើងដាក់ស្ករចូលអញ្ចឹងណាយើងបន្ទាប់ពីយើងបង់គ្រឿងបង់អីហើយយើងទុកឲ្យទឹកផុនយើងនឹងពុះសិននៅពេលដែលទឹកយើងពុះរៀងខ្លាំងហើយបានយើងចាប់ផ្ដើមបង់ត្រីចូលនៅពេលដែលយើងបង់ត្រីហ្នឹងយើងកុំកូរទឹកឲ្យសោះព្រោះតែកាលណាយើងកូរទឹកពេលដែលយើងបង់ត្រីហ្នឹងគឺវាធ្វើឲ្យអំបិលសឡរបស់យើងហ្នឹងវាចេញជាតិឆ្អាបហ្នឹងហើយអានេះជាតិចនិចសម្រាប់គ្រួសារខ្ញុំហើយបន្ទាប់មកយើងបង់អំបិលចូលហើយយើងបន្ទាប់ពីបង់អំបិលចូលហ្នឹងយើងត្រូវគៀពពុះនឹងចេញណាពពុះហ្នឹងយើងអត់ទុកទេយើងត្រូវគៀវារហូតដល់អស់ពពុះហ្នឹងហើយយើងគៀពពុះចេញមកគៀចេញឲ្យស្អាតពីក្នុងឆ្នាំងយើងមកអញ្ចឹងនេះខ្ញុំស្លបន្តិចទេសម្រាប់ញ៉ាំនៅក្នុងគ្រួសារខ្ញុំព្រោះគ្រួសារខ្ញុំមានគ្នាតែ3នាក់ទេអញ្ចឹងខ្ញុំស្លតែបន្តិចទេសម្រាប់យើងតម្រូវញ៉ាំតែមួយពេលអញ្ចឹងណាកុំឲ្យសល់ហើយបន្ទាប់ពីយើងគៀស្អាតហើយយើងចាប់ផ្ដើមបង់ប្រហុកចូលយើងបង់ប្រហុកចូល2-3ចំណិតទៅហើយប្រហុកខ្ញុំប្រើប្រហុកសាច់អត់បាច់ចាំច្រាមទេប្រហុកហ្នឹងណាយើងបង់ចូលទៅតែម្ដងទៅហើយពពុះហ្នឹងក៏យើងត្រូវកាយចេញទៀតដែរហើយបន្ទាប់មកយើងបង់ស្អំចូលយើងចូលហើយយើងមានម្ទេសហើយនឹងចុងក្រោយយើងដាក់ម្រះព្រៅណាដាក់ម្រះព្រៅមកហើយម្ហូបយើងតែប៉ុណ្្នឹងឯងចប់តែប៉ុណ្្នឹងឯងហើយហ្នឹងហើយយើងរួចយើងបង់ម្ទេសតិចមកម្ហូបយើងប៉ុណ្្នឹងយើងបានហើយយើងឆ្អិនហើយយើងទុកឲ្យវាក្តៅប្រហែលជា1នាទីអីទៅយើងបិទភ្លើងចោលទៅកុំឲ្យវារលួយពេកអញ្ចឹងណាហ្នឹងហើយមុខម្ហូបគួរឲ្យចង់ញ៉ាំមែនទែនហើយនេះមកភ្លក់ទាំងអស់គ្នាបងប្អូនខ្ញុំដាក់មួយម៉ាត់ហើយភ្លក់សាច់ស្អំមើលឆ្ងាញ់មែនទែនហត់ទឹកស៊ុបទៀតហ្នឹងហើយអរគុណបងប្អូនមុខម្ហូបដែលខ្ញុំណែនាំគឺមានតែប៉ុណ្្នឹងហើយអរគុណបងប្អូនដែលបានចុច Subscribe អរគុណបងប្អូនដែលបានចូលមើលវីដេអូរបស់ខ្ញុំនឹងធ្វើវីដេអូល្អៗបន្តទៀតបាទអរគុណជម្រាបលា